រោគជើងផ្ដាច់សិនណា4រោគផ្ដាច់ទឹក1 6 7 8ជើងចាំនេះសេកកំធឹងថាអត់បាច់ថាបាត់ប៉ុណ្ណោះចាំ1 2សេកកំធឹងបោះមកជើងទៀតពីបន្ទឹកសង្កេតឃើញកូនសិស្ស